ឯកាតើប៉ិតពីឯកានេះមិនមែនកើតឡើងសម្រាប់តាអ្នកដែលគាត់នៅ single ទេអ្នកដែលគាត់នៅម្នាក់ឯងអត់មានគូទេទោះបីពេលខ្លះអ្នកដែលមានគូអ្នកមានស្នេហាមានប្តីមានប្រពន្ធហើយក៏នៅតែមានអារម្មណ៍ថាឯកាដែរពីឯកាមិនមែនសម្រាប់ប្រើតែពេលក្នុងន័យស្នេហាគេຕົកចោលគេអីចឹងទេឯកាខ្លះនៅកន្លែងការងារមួយដែលយើងទៅធ្វើការហើយដូចថាគ្មានមិត្តភ័ក្តិគ្មានមិត្តភាពនៅក្នុងកន្លែងការងារចឹងយើងទៅធ្វើការដូចមានអារម្មណ៍ថាឯកាដូចអត់មានអ្នកមកប្រស្រ័យតាក់ទងមកយើងចឹងណាហើយពេលខ្លះនៅក្នុងសាលារៀនក៏វាមានភាពឯកាដែរដោយសារតែយើងអត់មានមិត្តភ័ក្តិណាដែលយល់ចិត្តគ្នាពិភាក្សាជាមួយនឹងមេរៀនលំហាត់អីផ្សេងៗចឹងទៅពេលខ្លះយើងឯកានៅក្នុងផ្ទះដោយសារម៉ាក់ប៉ាបងប្អូនអីចឹងមិនសូវយល់ចិត្តទេមិនសូវស្និទ្ធស្នាលជាមួយគ្នាចឹងក៏ធ្វើឲ្យយើងមានអារម្មណ៍ថាឯកាដែរស្នេហាយើងក៏ដូចគ្នាដែរចឹងការយើងនៅជាមួយយើងកំពុងតែមានស្នេហាតែមានអារម្មណ៍ថាវាពុំពុបក្រាន់គេពុំមែនជាមនុស្សដែលផ្ដល់អ្វីគ្រប់យ៉ាងឲ្យយើងបាត់នៅភាពឯកាហ្នឹងទេมันបានផ្ដល់អ្វីគ្រប់គ្រាន់มันបានដូចជាលើកទឹកចិត្តផ្ដល់កម្លាំងចិត្តផ្ដល់ក្តីសង្ឃឹមផ្ដល់ក្តីកំពង់មួយឲ្យយើងកថាថ្ងៃក្រោយទៅស្រឡាញ់គាត់តាក់ទងគាត់នឹងបានចូលរោងការនឹងបានរស់នៅជាមួយគ្នាមានកិត្តិយសមានកេរ្តិ៍ឈ្មោះទៅថ្ងៃក្រោយចឹងពេលខ្លះយើងអត់គ្រប់គ្រាន់សម្រាប់គាត់មិនបានផ្ដល់ជាអ្វីគ្រប់យ៉ាងចឹងហើយអ្នកខ្លះបាននិយាយផ្ដល់គ្រប់យ៉ាងហើយតែធ្វើមិនបានទៀតអាហ្នឹងវាហិតតែឯកាទៅទៀតហើយអញ្ចឹងអត្ថន័យនៃពីឯកាអ្នកមានស្នេហាក៏ឯកាបានដែរវាទៅតាមសាច់រឿងជាក់ស្ដែងដូចជាពេលខ្លះយើងកំពុងតែជួបនៅបញ្ហាមួយធំស្នេហាយើងក៏នៅចិត្តម៉ាក់ប៉ាក៏នៅចិត្តមិត្តភក្តិក៏នៅចិត្តក៏ប៉ុន្តែអារឿងឯកាមាននោះវាពាក់ព័ន្ធជាមួយនឹងចំណេះចំណាញរបស់យើងដូចជាខ្ញុំរៀន IT ហើយដល់ពេលបន្ទភៈរបស់ខ្ញុំដែលរស់នៅជាមួយគ្នាឬក៏ធ្វើការមួយគ្នាគាត់មិនបានធ្វើកិច្ចការងារហ្នឹងឯងខ្ញុំក៏ប្រឹងធ្វើកិច្ចការងារឲ្យ project ឬក៏ឲ្យក្រុមហ៊ុនមួយអញ្ចឹងគាត់សមត្ថភាពក៏អត់ដល់សួរនាំគាត់ក៏មិនបានគ្រូក៏យើងរៀនចប់ឆ្ងាយហើយម៉ែប៉ាអត់ចេះទេស្នេហារបស់ខ្ញុំក៏រៀនខាងផ្នែកគណនេយ្យអីចឹងទៅអញ្ចឹងវាវល់ពីខ្ញុំវាធ្វើឲ្យយើងវាស្មុគស្មាញអញ្ចឹងរឿងខ្លះហើយកំឡុងពេលហ្នឹងស្នេហារបស់យើងហ្នឹងគាត់ខលមកដល់ពេលគាត់ខលមកខ្ញុំកំពុងគិតខ្ញុំកំពុងអាស្រ័យជ្រាវវល់ពីនឹងអញ្ចឹងខ្ញុំសុំពេលអាការដែលសុំពេលមិនមែនចេះតែខុសទេមិនមែនតែគេមិនយកចិត្តទុកដាក់មិនគេមិនស្រឡាញ់ឯងគួរយល់ចំណុចហ្នឹងដែរកុំបន្ទោសខាងព្រោះពេកខ្ញុំធ្លាប់ខ្លួនឯងពេលខ្លះខ្ញុំសុំពេលគេរហូតដល់3ថ្ងៃដើម្បីខ្ញុំស្រ័យជ្រាវអំពីចំណុចអស់ហ្នឹងហើយផុតពីនឹងមកគឺខ្ញុំលេងអីឯងខ្ញុំផុតពីនឹងមកខ្ញុំសងវិញណាផុតពីនឹងផុតពីខ្ញុំគិតផុតពីខ្ញុំស្រ័យជ្រាវអីសិក្សាអស់ហើយខ្ញុំសងវិញណាខ្ញុំសងវិញព្រោះទីថាមួយថ្ងៃយើងត្រូវញ៉ាំជាមួយញ៉ាំបាយជាមួយគ្នាបានដល់ពេលពភាសារឿងនេះរឿងនេះជាមួយគ្នាចឹងខ្ញុំសងវិញបច្ចុប្បន្ននឹងទៅអាហ្នឹងគឺសាច់រឿងជាក់ស្ដែងគឺចឹងបានន័យថាអារម្មណ៍ឯកាមិនមែនកើតឡើងសម្រាប់តែអ្នកដែលនៅ single ទេអ្នកដែលមានស្នេហាក៏អាចកើតឡើងបានដែរតែអត់និយាយអារឿងសុំទៅយូរណាសុំទៅកន្លះខែមួយខែសុំទៅមួយឆ្នាំពីរអីមានគេថ្មីបាត់អាហ្នឹងអត់ដឹងទេអាហ្នឹងអត់ដឹងទេនេះយើងនិយាយទៅរឿងសាមញ្ញធម្មតាយើងនិយាយទៅរឿងដែលយើងលវលជាកតបកិច្ចពេកមកតែមិនមែនទុកចោលរហូតទេថ្ងៃវល់ងាចឬក៏អីចឹងក៏បានសាមមួយអីមួយដែរយើងប្រៀបលទ្ធផលអូនឯងបងហោចិត្តឃើញហើយឥឡូវនេះកំពុងដល់ដំណាក់កាលនេះចឹងបានមនុស្សស្រីគេល្អវាជាសំណាងរបស់យើងមួយគាត់ប្រើពាក្យថាខ្ញុំអាចជួយអីបងបានបងខំទៅខ្ញុំជឿជាក់ថាបងអាចធ្វើបានអូពាក្យហ្នឹងគឺមានន័យណាស់មានន័យខ្លាំងបំផុតគឺជាកម្លាំងចិត្តពាក្យតែប្រមាណម៉ាត់ទេតែវាធ្វើឲ្យវាជឿគុណរបស់យើងហ្នឹង
វាធ្វើឲ្យកម្លាំងធាតុរបស់យើងនឹងកើនឡើងមួយធ្វើជា2ក្នុងការតស៊ូនឹងសម្រាប់មនុស្សដែលយើងស្រឡាញ់ពិតណាតែបើសិនជាមនុស្សម្នាក់នោះយើងមិនត្រូវបានយើងស្រឡាញ់ទេហ៊ានតែរំខានបើប៉ុណ្ណឹងបំថាឲ្យឡើយអញ្ញាអញ្ញៃធុញចុងយះអានឹងយើងស្រាប់សន្តិគេខ្លួនឯងបើសិនជាយើងនិយាយពាក្យណាមួយដែលយើងចង់លើកទឹកចិត្តដោយចេតនាពិតទៅកាន់គេហើយគេផ្ដល់ពាក្យតបស្នងវិញដោយការដឹងគុណដោយការដឹងដោយការទទួលអូខេម្នាក់នឹងល្អតែអ្នកខ្លះដែលយើងប្រើពាក្យក្នុងចេតនាល្អសោះក្នុងចេតនានាំទៅផ្លូវត្រូវសោះបែរជាមកកពុលមុខថាយឯងពេលខ្លះចង់ជេរម្រាយឯងទៀតគិតទៅខ្ញុំអត់ហ៊ានសន្មតទេគិតខ្លួនឯង